នៅស្ថានីយ៍រថភ្លើងស៊ីបូយ៉ាសារមន្ទីអាគីតានិងនៅសាកលវិទ្យាល័យតូក្យូប្រទេសជប៉ុនគេឃើញមានរូបសំណាក់សាសនាមួយក្បាលរូបសំណាក់នោះត្រូវបានគេធ្វើឡើងដើម្បីតំណាងឲ្យសាសនាឈ្មោះហាជីកូដែលមានភាពស្មោះត្រង់ចំពោះម្ចាស់វាវាបានក្លាយជានិមិត្តសញ្ញានៃភាពស្មោះត្រង់និងស្ថិតជាប់ក្នុងបេះដូងរបស់ប្រជាជនជប៉ុនទាំងឡាយហាជីកូបានកើតនៅឆ្នាំ1923ក្នុងកសិដ្ឋានមួយក្នុងក្រុងអូដេតនៃខេត្តអាគីតាវាត្រូវបានសាស្ត្រាចារ្យម្នាក់ឈ្មោះ Hides Saburo Yuino យកមកចិញ្ចឹមនិងចាត់ទុកវាដូចជាសមាជិកក្រុមគ្រួសារដែរជារៀងរាល់ថ្ងៃ Hachiko តែងតែជូនដំណើរម្ចាស់របស់វាទៅស្ថានីយ៍រថភ្លើង Shibuya ហើយក៏តែងតែរងចាំសាស្ត្រាចារ្យត្រឡប់មកពីធ្វើការវិញក្នុងឆ្នាំ1925ជាអកុសលលោកសាស្ត្រាចារ្យដែលជាម្ចាស់របស់ Hachiko បានស្លាប់ដោយសារជំងឺដាច់សរសៃឈាមខួរក្បាលដែលមិនអាចវិលត្រឡប់មកជួបជុំគ្រួសារព្រមទាំងសំណាក់ Hachiko ជារៀងរហូត Hachiko បានរងចាំម្ចាស់របស់ខ្លួនជារៀងរាល់ថ្ងៃអស់រយៈពេល10ឆ្នាំតែមិនដែលខានមួយថ្ងៃណាឡើយបើទោះបីជាវាត្រូវបានមើលថែពីក្រុមគ្រួសាររបស់សាស្ត្រាចារ្យក្តីវាតែងតែរងចាំយ៉ាងអន្តរសានៅឯស្ថានីយ៍រថភ្លើងប៉ុន្តែការរងចាំជួបម្ចាស់របស់ខ្លួនពុំបានខ្លាចជាការពិតឡើយភាពស្មោះត្រង់របស់ Hachiko បានទទួលការចាប់អារម្មណ៍ពីប្រជាជនជប៉ុនរឿងរបស់សំណាក់ដែលមានភក្តីភាពចំពោះម្ចាស់ទទួលបានការចាប់អារម្មណ៍ពីអ្នកធ្វើដំណើររហូតល្បីល្បាញដល់ប្រជាជនជប៉ុនជាច្រើនទៀតដែលធ្វើឲ្យពួកគេនាំគ្នាមកមើលសំណាក់ Hachiko ដល់ស្ថានីយ៍រថភ្លើងអ្នកដំណើរនិងបុគ្គលិកស្ថានីយ៍រថភ្លើងដែលធ្លាប់ដឹងរឿងរ៉ាវរបស់ Hachiko នឹងម្ចាស់សុទ្ធតែរំជួលចិត្តពេលឃើញវារងចាំម្ចាស់ដែលមិនអាចវិលត្រឡប់មកជួបបែបនេះក្នុងខែមីនាឆ្នាំ1935ពោលគឺ10ឆ្នាំនៃការរងចាំសត្វសំណាក់ដែលមានភក្តីភាពនេះត្រូវបានគេប្រទះឃើញដេកស្លាប់នៅលើដងផ្លូវនៃសង្កាត់ Shibuya ក្រុមគ្រួសាររបស់លោកសាស្ត្រាចារ្យនិងបុគ្គលិកនៃស្ថានីយ៍រថភ្លើងបានធ្វើបុណ្យកាន់ទុក្ខរីឯរូបសំណាក់របស់វាក៏ត្រូវបានគេធ្វើឡើងដើម្បីរំលឹកពីភក្តីភាពរបស់វាក្នុងឆ្នាំ2009រឿងរ៉ាវសត្វសំណាក់ស្មោះត្រង់នេះត្រូវបានបរិយាយក្នុងភាពយន្ត Hollywood មួយមានចំណងជើងថា Hachi A Dog's Tale ដែលផ្អែកទៅលើរឿងពិតរបស់សត្វសំណាក់ Hachiko សពថ្ងៃរូបសំណាក់របស់សត្វសំណាក់មួយនេះត្រូវបានគេធ្វើឡើងនៅតាមទីកន្លែងជាច្រើនដូចជាស្ថានីយ៍រថភ្លើងShibuya និងនៅសារមន្ទីរ Akita ជាដើមហើយផ្នូររបស់វាក៏ត្រូវបានគេធ្វើនៅជិតផ្នូររបស់សាស្ត្រាចារ្យ Yuino ផងដែរសត្វសំណាក់ Hachiko បានក្លាយជានិមិត្តរូបនៃភាពស្មោះត្រង់សម្រាប់ប្រជាជនជប៉ុនដោយសារភក្តីភាពរបស់វាចំពោះម្ចាស់